អូយក្តៅឈៀវក៏យូរទៀតចុយយ៉ា អេប៉ះគេចង់មើលគេផ្លែតអីមិនមែនអី តោះយើងចូលទៅមើលគេសិនណាចា អេលោកអត់កាត់អីណា ខ្ញុំអត់អីទេនាងណែនាងនាងជិះម៉ូតូមិនហ่าអត់បាក់ភ្នែកទេអត់មានឃើញខ្ញុំឈរទេមែន អេយើងដើរមានបើកភ្នែកមើលម៉ូតូខ្ញុំជិះអត់ នាងជិះម៉ូតូមើលខ្ញុំឈរខ្ញុំមកឈរដល់គៀនណានាងជិះម៉ូតូមកឆាប់ខ្ញុំ អូខ្ញុំខ្ជិលនិយាយមួយយើងណាខ្ញុំប្រញាប់យកបន្លែឲ្យម៉ែខ្ញុំស្រស់ទៅអី ធ្វើខុសហើយនៅមិនសុំទោសខ្ញុំទៀត ហើយមួយរយៈនេះការងារកំពុងតែមមាញឹកផងអើយឥឡូវនេះគឺកូនរងឥឡូវគឺចាប់ផ្ដើមវារៀងពេញរូបពេញរាងវាធំល្មមនឹងបានការងារមួយដែលត្រូវឲ្យវាធ្វើហើយអើយឥឡូវនេះមិនដឹងថាវានៅណាទេណាអើកូនរងកូនរងអា បាទប៉ាហើយខ្ញុំមានការអីមែនបាទប៉ាបាយហើយខ្ញុំមានការអីមែន ឥឡូវនេះប៉ាចាស់ហើយប៉ាចង់គោលទូនាទីឲ្យកូនទៅគ្រប់គ្រងនៅឯស្រែចម្ការនៅឯខាងត្បូងតើកូនអាចធ្វើបានអត់ អើយប៉ាខ្ញុំចង់ទៅឯងធុញណាដឹងទៅនៅស្រុកស្រែស្អីផងនៅភ្នំពេញស្រួលដើរលេងសឹងអីទៅនៅស្រុកស្រែទេធុញចងខ្ញុំទៅឯង ឥឡូវកូនឯងចាប់ផ្ដើមរៀបចំកៅអៅល្ងាចនឹងចាប់ផ្ដើមចេញទៅប៉ានឹងឲ្យក្មួយឈៀវចាំកូនឯងនៅឯចម្ការអញ្ចឹងកូនឯងអាចទៅរៀបចំកៅអៅហើយទៅ អញ្ចឹងខ្ញុំរៀបចំកៅអៅប៉ាអញ្ចឹងខ្ញុំទៅឯង ហើយក្មេងសម័យឥឡូវពិបាកនិយាយគ្នាណាតោះតលុតដំវាបន្តិចបង្កើនចឹងបង្កើនទេហឹម អ៊ីហេង ចាស់មួយមានកាយមិនក្មួយ ថ្ងៃហ្នឹងលោកប្រុសរងមកចាំអ៊ីជួយទិញម្ហូបអាហារទទួលលោកប្រុសរងផងណា អូលោកប្រុសរងមកមែនអញ្ចឹងអត់អីចាំមីរៀបចំបាយម្ហូបឲ្យ អញ្ចឹងខ្ញុំទៅយកលោកប្រុសរងសិនហើយកុំភ្លេចអ៊ីរៀបចំម្ហូបអាហារផងណា រកឲ្យពិសីនឹងមីតែបីបន្លែទូលោកប្រុសសិនព្រោះលោកប្រុសមួយចិត្តដល់ហើយសៃម៉ៃអើយនេះមកកូនតំណាបាត់ទេនេះម៉ៃណាទីមកកូនម៉ៃមានរឿងចង់និយាយមកកូនបន្តិច ចាម៉ែម៉ែឲ្យខ្ញុំមានកាត់អីមែនម៉ែម៉ែមានកាត់អីមែនម៉ែ អូថ្ងៃហ្នឹងលោកប្រុសរងមកណាកូនហើយមិនមិនភាសាទិញម្ហូបទិញមហាដើម្បីទទួលលោកប្រុសរងឬកូនតែបីបន្លែអីនៅក្រោយចកាយើងណា ចាចាម៉ែកូនដឹងហើយ ចឹងទៅចឹង ម៉ែឥឡូវកូនទៅសិនទេចា ចឹងកូនទៅចឹង តោះពិសី រៀបចំបាយម្ហូបឲ្យលោកប្រុសសិន ហើយឆ្ងល់លោកប៉ាដែរនៅមិននៅឲ្យខ្ញុំមើលការក៏ត្រូវចំការអាមេក្តៅក៏ក្តៅហើយឈៀវនឹងក៏យូរទៀតនឹងស្មានណាបានមកយកទេនេះក្តៅចឹងបែរលាក្បាលហើយធុញណាអូយក្តៅឈៀវក៏យូរទៀតចុយយ៉ា អេប៉ះគេចង់មើលគេផ្លែតអីមិនមែនអី តោះយើងចូលទៅមើលគេសិនណាចា អេលោកអត់កាត់អីណា ខ្ញុំអត់អីទេនាងណែនាងនាងជិះម៉ូតូមិនហ่าអត់បាក់ភ្នែកទេអត់មានឃើញខ្ញុំឈរទេមែន អេយើងដើរមានបើកភ្នែកមើលម៉ូតូខ្ញុំជិះអត់ នាងជិះម៉ូតូមើលខ្ញុំឈរខ្ញុំមកឈរដល់គៀនណានាងជិះម៉ូតូមកឆាប់ខ្ញុំ អូខ្ញុំខ្ជិលនិយាយមួយយើងណាខ្ញុំប្រញាប់យកបន្លែឲ្យម៉ែខ្ញុំស្រស់ទៅអី ធ្វើខុសហើយនៅមិនសុំទោសខ្ញុំទៀត វាសួរលោកប្រុសចាំខ្ញុំយូរអត់ មានអីចាំយូរគូសំដែរហ្នឹង តោះលោកប្រុសឡើងមកអញ្ចឹងបាទកន្លែងរវល់បន្តិចហ្នឹងណា អញ្ជៀវទាំងហ្នឹងមែនដែលចំការប៉ាខ្ញុំគាត់ឲ្យមកមើលការក៏ត្រូវ បាទហ្នឹងហើយលោកប្រុសអឺចំការរបស់លោកប្រុសធ្វើទុកឲ្យលោកប្រុសហ្នឹងតោះអញ្ចឹងចូល ចូលផ្ទះហ្មងហ្នឹងចការហ្នឹងមែនឈៀវតែប៉ាខ្ញុំគាត់ឲ្យខ្ញុំមើលការក៏ត្រូវនៅហ្នឹង បាទអ្នកប្រុសចំការនេះគ្រាន់តែជាចំការទី1ឯនៅ3 4កន្លែងទៀតអ្នកប្រុសចាំខ្ញុំនាំដើរមើលទាំងអស់ហ្មង មានអីមកដល់ស្រុកស្រែអារម្មណ៍ស្រុកស្រែដែរតាទេសភាពគេក៏ស្អាតខ្ញុំខំប្រកែកជាមួយប៉ាខ្ញុំថាមិនមកដល់ពេលមកដល់ដឹងអត់ដឹងថាទេសភាពស្រុកស្រែស្អាតមិនចាញ់ទីក្រុងដែរតា បាទអញ្ចឹងចាំខ្ញុំនាំអ្នកប្រុសទៅមើលចំការ3 4កន្លែងទៀតអញ្ចឹងណា តោះអញ្ចឹងទៅ មីងហេងអ្នកប្រុសរងមកហើយមីងហេងតោះអ្នកប្រុសចុះ អូលោកប្រុសរងមកហើយអូមកផាត់ក៏រៀបបាយរៀបហូបឲ្យលោកប្រុសរងហ្នឹង មិញជម្រាបសួរ បាទយើងស្រួលប្រុសអូមិញធ្លាប់តែឃើញប្រុសពីក្មេងៗដល់ពីពេញរូបពីរាងស្អាតសង្ហាដល់ហើយនិយាយចឹងលោកប្រុសមកពីពេញអស់កម្លាំងអត់ហ្នឹងចុះទៅក្នុងហូបទឹកហូបអីវិញណា តោះជើញលោកប្រុស តោះយើងប្រញាប់យកបន្លែម៉ែធ្វើម្ហូបតោះ អឺលោកប្រុសចេះពិសា បាទអរគុណច្រើនអរគុណច្រើន លោកប្រុសនោះមកយាយសុខភាពប៉ាលោកប្រុសអត់អីណា បាទអ្នកមីងមកយ៉ាងហ្នឹងសុខភាពប៉ាហ្នឹងគាត់មិនសូវជាអីដែរហ្នឹងគាត់គាត់រឿងចាស់បន្តិចហើយអញ្ចឹងបានគាត់ចង់ឲ្យខ្ញុំមកគ្រប់គ្រងការងារនៅនឹងជំនួសគាត់ហ្នឹងណា ម៉ែក៏មកពិសាវិញហើយ អូមកវិញកូនហ៎អឺជំសួរប្រុសកូន លោកប្រុសជំរាបសួរអើយលោក នាង Hello សួស្តីបងប្អូនទាំងអស់គ្នាហើយថ្ងៃហ្នឹងខ្ញុំចង់មកណែនាំឈ្មោះអមរាឈ្មោះអមរាមានមួយមុខដូចជា form លាងមុខក្រមនិងលែការពារកម្ដៅថ្ងៃនិងលែលាបយប់បើបងប្អូនចង់បានតាក់ទងតាម